សួស្តីសួស្តី Welcome មកសួស្តីfan នៅក្នុង channel YouTube របស់ខ្ញុំទាំងអស់គ្នា ធម្មជាតិពិតពិតៗឯង ចង់តាមដានជីវិតគ្រួសារខ្ញុំ ជួយមើលបានគឺយ៉ាងជួយ subscribe channel YouTube ខ្ញុំមួយផង តាលុ ថ្ងៃនេះត្រូវជាថ្ងៃប្រហ័សគឺអត់មានទៅធ្វើការអីទេហើយណាណាយើងញ៉ាំណាគេច្រើនយើងញ៉ាំបើធ្មេញយើងអត់ល្អអាចបាក់ធ្មេញដោយសារអីជាប់ដីហ៎គេថាយើង យើងអត់ជា យើងលាងអត់ច្រាស់គឺប៉ះដីអញ្ចឹង គេប្រាំទឹកចោលហ្នឹង អានេះ ដីហ្នឹង បើបងប្អូនចង់ញ៉ាំដាក់មិនដាក់អីឲ្យត្រឹមត្រូវอย่าបាក់ធ្មេញព្រោះខ្ញុំញ៉ាំអត់ដែរថាអត់បានប៉ះដីទេខ្ញុំមិនដឹងមិន មាត់ទៀតទៀតដី គឺកុំរត់ប៉ះណាចង់ត្រាំទឹកដាក់អាម៉េចក៏នៅតែប៉ះដីដែរគេញ៉ាំមិនប៉ះទេតែខ្ញុំញ៉ាំប៉ះតែដីទាំងនោះបានសាកទៅតងបើហើយ ទុ វីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងកុំភ្លេចជួយ subscribe channel YouTube អ្នកមួយផងអរគុណ